យុវជន2នាក់ដែលថាម៉ូតូជាប់លេខ2ហោះកង់មុខពេលនេះត្រូវបាននាំខ្លួនទៅសួរនាំយុវជន2នាក់ដែលជិះម៉ូតូបង្ហោះកាលពីយប់ថ្ងៃទី9ខែឧសភាត្រូវបាននគរបាលខណ្ឌទួលគោកហៅទៅសួរនាំហើយបន្ទាប់ពីបានលើកឡើងថាម៉ូតូដែលហោះកង់មុខជ្រុលបង្កគ្រោះថ្នាក់ចរាចរណ៍នោះដោយសារជាប់លេខទៅបានហោះមិនមែនជាចេតនារបស់ខ្លួននោះទេយុវជនទាំង2នាក់នោះត្រូវបានឃាត់ខ្លួនទៅសួរនាំនៅវេលាម៉ោងប្រមាណ 12:40 នាទីថ្ងៃទី12ខែឧសភានេះក្រោយពីយុវជនទាំងពីរនេះបានជិះម៉ូតូបង្ហោះតាមដងផ្លូវសាធារណៈបង្កភាពអនាធិបតេយ្យក្នុងសង្គមប្រព្រឹត្តនៅចំណុចលើដងផ្លូវលេខ245ក្រមទី1ភូមិ1សង្កាត់ផ្សារដើមកោខណ្ឌទួលគោករាជធានីភ្នំពេញកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2023វេលាម៉ោងប្រហែល 20:20 នាទីបច្ចុប្បន្នក្មេងទាំងពីរនាក់ខាងលើកំពុងខត់ខ្លួនជាបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌទួលគោកដើម្បីសាកសួរតាមនីតិវិធីគួរឲ្យដឹងដែរថាកាលពីថ្ងៃទី9ខែឧសភាកន្លងទៅមានករណីគ្រោះថ្នាក់ចរាចរណ៍មួយនៅសង្កាត់ផ្សារដើមគោដែលត្រូវបានគេថតបានតាមផ្លូវឃើញសកម្មភាពបង្ហោះម៉ូតូរបស់ក្មេងទាំងពីរនាក់នេះតែបន្ទាប់ពីត្រូវបានសួរនាំយុវជនម្នាក់ដែលជាម្ចាស់ម៉ូតូថាម៉ូតូម៉ាក Honda Dream របស់ខ្លួនមានបញ្ហាជាប់លេខ2មូលខ្យាទៅហោះកង់មុខតែម្ដង